សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតកញ្ញាបិសូលីកាសារភាពត្រង់ត្រង់ថាពេញចិត្តនឹងនីកូទីបំផុតតារាចម្រៀងបិសូលីកាបានសារភាពថាខ្លួនពិតជាស្រឡាញ់ពេញចិត្តភាពស្រស់សង្ហានឹងការតុបតែងខ្លួនរបស់នីកូខ្លាំងណាស់ក្រោយពីរាប់អានគ្នាអររយៈពេលជាច្រើនឆ្នាំមកនេះអារម្មណ៍ស្រឡាញ់កើតមានម្ដងបន្តិចម្ដងបន្តិចទៅលើប្អូនប្រុសលោកនៅបញ្ញរិទ្ធបន្ទាប់ពីแฟนៗចេះតែចាប់គូបគងចង់ឲ្យនាងនិងលោកនីកូខ្លាយជាគូស្នេហ៍ពិតនៅថ្ងៃណាមួយហើយប្រកាសជាសាធារណៈឲ្យមហាជនទាំងអស់ទាំងក្នុងនិងក្រៅសិល្បៈបានដឹងគ្រប់គ្នាកញ្ញាបិសូលីកាបាននិយាយថាខ្ញុំគ្រាន់តែដឹងថាឥឡូវនេះខ្ញុំមានចិត្តទៅលើគាត់ហើយក្រោយពីបងប្អូនអ្នកគ្រប់គ្រងគាត់ចាប់គូឲ្យខ្ញុំតែខ្ញុំអត់ដឹងថាអារម្មណ៍មួយនេះអាចរក្សាបានប៉ុណ្ណានោះទេអាស្រ័យទៅលើពេលវេលានៅថ្ងៃខាងមុខទៀតអាកំឡោះសង្ហានីកូវិញកន្លងមកធ្លាប់និយាយថាបិសូលីកាគឺជានារីម្នាក់ចាំជួយផ្ដល់កម្លាំងចិត្តដល់លោកគ្រប់ពេលវេលាដែលមានបញ្ហាអ្វីមួយកើតឡើងចំពោះខ្លួនមួយវិញទៀតពេលនៅក្បែរនាងម្ដងម្ដងលោកមានអារម្មណ៍ថាល្អសប្បាយច្រើនជាងកើតតោងបន្ថែមពីនេះនីកូថាខ្លួននឹងបិសូលីកាមិនដែលមានរឿងអ្វីដែលលាក់បាំងចំពោះគ្នាឡើយពេលមានបញ្ហាអ្វីមួយកើតឡើងតែងតែលើកដាក់លើតុករួមគ្នាដោះស្រាយជានិច្ចចាពេលនេះកញ្ញាបិសូលីកាក៏បានចាប់ផ្ដើមបង្ហើបនូវទឹកចិត្តស្រឡាញ់ចំពោះលោកនីកូវិញដែរនេះគឺជារឿងមួយដែលធ្វើឲ្យហ្វេអ្នកគ្រប់គ្រងគឺថាមានអារម្មណ៍រំភើបពីព្រោះថាអ្នកគ្រប់គ្រងបានធ្វើការចាប់គូឲ្យអ្នកទាំងពីរជាយូរមកហើយថាពិតជាស័ក្តិសមនឹងគ្នាចង់ងយអ្នកទាំងពីរចាប់ដៃគ្នាសម្ដែងយ៉ាងញឹកញាប់ហើយឲ្យខ្លាយទៅជាគូស្នេហ៍នឹងគ្នាថែមទៀតផងតារាប្រុសស្រីទាំងពីរដួងនេះគឺពិតជាស្រស់សង្ហានិងស្រស់សុភាខ្លាំងណាស់នាងខ្ញុំក៏ចង់ឲ្យពួកគាត់ទាំងពីរក្លាយទៅជាគូស្នេហ៍នឹងគ្នាផងដែរចាស់ចំណាយប្រិមិត្តវិញចង់ឲ្យអ្នកទាំងពីរក្លាយទៅជាគូស្នេហ៍នឹងគ្នាដែរឬទេចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមអធិស្ឋានចំពោះការអានក៏ដូចជាការថានតិបាយរបស់នាងខ្ញុំខុសឆ្គងនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចាសូមអរគុណសូមគោរពលា